យើងដឹងថាមានច្បាប់រូបនិយមនៅក្នុងពិភពលោករបស់យើងនេះព្រះអាទិត្យបញ្ចេញពន្លឺព្រះច័ន្ទហ្វូងតារានិងហ្វូងផ្កាយទាំងសោះសែនដែលភ្លឺព្រិចព្រិចនៅលើផ្ទៃមេឃភពផែនដីនិងភពផ្សេងផ្សេងទៀតចេះតែវិលចុះវិលឡើងជារៀងរាល់ថ្ងៃទឹកដែលហូរនៅតាមដងអូរដងស្ទឹងហូរចាក់ចុះទៅក្នុងទន្លេរួចក៏ហូរចាក់ចុះរហូតទៅដល់សមុទ្ររដូវកាលមួយបានបញ្ចប់រដូវកាលមួយទៀតក៏ចូលមកដល់ក៏មានជាការរីកចេះក្លិនពីដៅផ្សេងផ្សេងដូចដែលយើងឃើញថាមានច្បាប់រូបនិយមដែលគ្រប់គ្រងនៅបាតុភូតធម្មជាតិទាំងអស់នេះយើងក៏ឃើញថាមានច្បាប់ខាងព្រលឹងវិញ្ញាណដែលគ្រប់គ្រងនៅទំនាក់ទំនងរវាងមនុស្សលោកយើងជាមួយនឹងព្រះអធិការដែលបានបង្កើតស្ថានសួគ៌ចក្រវាឡទាំងមូលនិងផែនដីផងដែរព្រះស្រឡាញ់អ្នកហើយទ្រង់មានផែនការដ៏អស្ចារ្យមួយសម្រាប់ជីវិតអ្នកប៉ុន្តែហេតុអ្វីបានជាមនុស្សភាគច្រើនមិនអាចដកពីសោតនៅផែនការជីវិតដ៏អស្ចារ្យនេះមនុស្សមានបាបហើយដាច់ចេញពីព្រះដូច្នេះពួកគេមិនអាចស្គាល់និងដកពីសោតនៅសេចក្តីស្រឡាញ់ព្រមទាំងផែនការដ៏អស្ចារ្យរបស់ព្រះសម្រាប់ជីវិតរបស់ពួកគេបានឡើយព្រះបានបង្កើតមនុស្សមកដើម្បីឲ្យពួកគេអាចស្គាល់ទ្រង់ដោយផ្ទាល់ខ្លួននិងដកពីសោតនៅផែនការនៃជីវិតដែលពេញបរិបូរណ៍ប៉ុន្តែដោយការរឹងជើងតាមបំណងអាត្មានិយមពួកគេក៏បានប្រព្រឹត្តតាមតែចិត្តរបស់ខ្លួនដូច្នេះទំនាក់ទំនងរបស់ពួកគេជាមួយនឹងព្រះក៏ត្រូវបានកាត់ផ្ដាច់បំណងអាត្មានិយមនេះគឺត្រូវបានបង្ហាញឲ្យឃើញច្បាស់ដោយសារការប្រងើយកន្តើយឬការបះបោរយ៉ាងសកម្មជាមួយនឹងព្រះដែលព្រះគម្ពីរហៅថាបាបបាបនេះឯងបង្កើតឲ្យមានជ្រោះដ៏ជ្រៅមួយដែលកំពុងតែកាត់ផ្ដាច់មនុស្សយើងចេញពីព្រះអង្គមនុស្សខំប្រឹងជានិច្ចដើម្បីឈោងរកព្រះនឹងជីវិតដ៏ពេញបរិបូរណ៍ដែលពឹងលើកម្លាំងតัวខ្លួនដូចជាខំរស់នៅបានល្អខំស្វាសីសិលធម៌ខំរៀននៅទស្សនវិជ្ជាផ្សេងផ្សេងឬខំកាន់សាសនាឡាមធ្យោបាយតែមួយគត់ដែលអាចជួយមនុស្សលោកឲ្យឆ្លងកាត់ជ្រោះដ៏ជ្រៅនេះបានគឺព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទជាចម្លើយតែមួយគត់របស់ព្រះចំពោះបាបកម្មនៃមនុស្សលោកព្រះទ្រង់បានដាក់ស្ពានឆ្លងជ្រោះដ៏ជ្រៅដែលកាត់ផ្ដាច់យើងចេញពីព្រះអង្គគឺដោយចាត់ព្រះជាបុត្រាទ្រង់ព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យយើងមកដើម្បីសគត់នៅលើឈើឆ្កាងជំនួសអំពើបាបយើងរាល់គ្នា3ថ្ងៃក្រោយមកព្រះយេស៊ូវគ្រីស្ទបានរស់ពីសគត់ឡើងវិញការសគត់ជំនួសនេះគឺបង្ហាញប្រាប់យើងពីទំហំនៃសេចក្តីស្រឡាញ់របស់ព្រះសម្រាប់យើងរាល់គ្នាបើគ្រាន់តែដឹងនៅរឿងទាំងអស់នេះនោះគឺនៅតែមិនគ្រប់គ្រាន់ដែរយើងម្នាក់ៗត្រូវតែទទួលព្រះយេស៊ូវគ្រីស្ទតែផ្ទាល់ខ្លួនទុកជាព្រះអង្គសង្គ្រោះនិងជាព្រះអង្គម្ចាស់របស់យើងទើបយើងអាចស្គាល់ព្រះហើយដកពិសោធន៍នៅសេចក្តីស្រឡាញ់និងផែនការដ៏អស្ចារ្យរបស់ទ្រង់សម្រាប់ជីវិតយើងបានយើងទទួលព្រះយេស៊ូវគ្រីស្ទដោយការយាងទ្រង់មកគង់ក្នុងចិត្តនៅពេលនេះព្រះយេស៊ូវគ្រីស្ទកំពុងតែគោះទ្វារចិត្តរបស់យើងនៅពេលដែលយើងឮនៅសំឡេងគោះរបស់ទ្រង់ហើយបើកទ្វារចិត្តរបស់យើងទទួលទ្រង់នោះទ្រង់នឹងយាងចូលមកក្នុងជីវិតយើងហើយយើងនឹងចាប់ផ្ដើមនៃការប្រកបសាសនាជាមួយទ្រង់រង្វង់ទាំងពីរនេះតំណាងឲ្យជីវិតពីរប្រភេទរង្វង់ខាងឆ្វេងតំណាងឲ្យជីវិតដែលអញនិយមត្រួតត្រាអាត្មាអញនៅលើបល្ល័ង្កព្រះគ្រីស្ទនៅក្រៅជីវិតជីវិតដែលត្រូវបានដឹកនាំដោយខ្លួនឯងជារឿយៗតែនាំឲ្យមានការរកម្មរកុសនិងការខកចិត្តរង្វង់ខាងស្ដាំតំណាងឲ្យជីវិតដែលព្រះគ្រីស្ទត្រួតត្រាព្រះគ្រីស្ទនៅក្នុងជីវិតហើយគង់នៅលើបល្ល័ង្កជីវិតដែលដឹកនាំដោយសារព្រះតែងសមស្របតាមផែនការដ៏អស្ចារ្យរបស់ទ្រង់យ៉ាងត្រឹមត្រូវតើរង្វង់ណាមួយដែលតំណាងពីជីវិតរបស់អ្នកតើអ្នកចង់បានរង្វង់ណាមួយជាតំណាងសម្រាប់ជីវិតអ្នកអ្នកអាចទទួលព្រះយេស៊ូវគ្រីស្ទឥឡូវនេះបានដោយជំនឿតាមរយៈការអធិស្ឋានការអធិស្ឋានគឺជាការនិយាយជាមួយព្រះទ្រង់ស្គាល់ចិត្តអ្នក
ហើយទ្រង់មិនរាប់ជាសំខាន់លើពាក្យសម្ដីរបស់អ្នកទេព្រោះទ្រង់សព្វហាតីទៅលើចិត្តអ្នកវិញតទៅនេះគឺជាលំនាំនៃសេចក្តីអធិដ្ឋានដោយជំនឿព្រះអង្គម្ចាស់យេស៊ូវអើយខ្ញុំត្រូវការព្រះអង្គអរគុណព្រះអង្គដែលបានសឹកគត់នៅលើឈើឆ្កាងជំនួសអំពើបាបខ្ញុំខ្ញុំសូមបើកទ្វារជីវិតខ្ញុំទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនិងជាព្រះអង្គម្ចាស់របស់ខ្ញុំអរគុណព្រះអង្គដែលបានអត់ទោសបាបឲ្យខ្ញុំហើយប្រទានជីវិតអស់កលជានិច្ចដល់ខ្ញុំសូមទ្រង់យាងមកសោយរាជ្យលើបល្ល័ង្កជីវិតខ្ញុំសូមកែច្នៃខ្ញុំឲ្យទៅជាមនុស្សដែលព្រះអង្គសព្វព្រះហឫទ័យតើអ្នកចង់អធិស្ឋានតាមលំនាំខាងលើដើម្បីទទួលព្រះយេស៊ូវគ្រីស្ទមកគង់ក្នុងជីវិតរបស់អ្នកក្នុងពេលឥឡូវនេះដែរឬទេប្រសិនបើដូចនោះមែនសូមអ្នកអធិស្ឋានតាមលំនាំខាងលើក្នុងពេលឥឡូវនេះចុះប្រសិនបើអ្នកពិតជាបានអធិស្ឋានអស់ពីចិត្តមែនឥឡូវនេះព្រះយេស៊ូវគ្រីស្ទកំពុងតែគង់នៅក្នុងចិត្តរបស់អ្នកហើយជីវិតរបស់អ្នកនៅពេលនេះគឺជាជីវិតមួយដែលថ្មីបាបរបស់អ្នកត្រូវបានអត់ទោសឲ្យរួចហើយអ្នកមានជីវិតអកលជានិច្ចហើយអ្នកក៏បានក្លាយជាកូនរបស់ព្រះដែរការជួបជុំគ្នាជាមួយនឹងបងប្អូនគ្រីស្ទបរិស័ទដទៃទៀតនៅក្នុងក្រុមជំនុំមួយដែលល្អគឺមានសារៈសំខាន់ណាស់ក្នុងការរីកចម្រើននៃការប្រកបសាសនារបស់អ្នកជាមួយនឹងព្រះអម្ចាស់អង្កត់អស់ជាច្រើនគុំគ្នាទើបភ្លើងអាចឆេះយ៉ាងសន្ធោសន្ធៅបានប៉ុន្តែបើដាក់អង្កត់អស់មួយដល់ឡែកនៅលើដីត្រជាក់ភ្លើងនៅអង្កត់អស់តែមួយនោះនឹងរលត់ជាមិនខានការតាក់ទងរបស់អ្នកនិងបងប្អូនគ្រីស្ទបរិស័ទដទៃទៀតក៏មានភាពដូចគ្នានេះដែរសូមអញ្ជើញទៅព្រះវិហារដែលនៅចិត្តផ្ទះអ្នកជាកន្លែងដែលគេថ្វាយបង្គំព្រះយេស៊ូវគ្រីស្ទនិងអធិប្បាយព្រះបន្ទូលព្រះការចូលរួមជាមួយនឹងបងប្អូនគ្រីស្ទបរិស័ទដទៃទៀតនៅឯព្រះវិហារនឹងជួយឲ្យអ្នកអាចរៀនបន្ថែមទៀតអំពីព្រះយេស៊ូវគ្រីស្ទហើយនឹងអាចរស់នៅក្នុងជីវិតពេញបរិបូរណ៍ដែលព្រះទ្រង់សព្វហាតីមានសម្រាប់អ្នក